บอันนี้คือการมองดอกนกคือเป็นแหล่นอนหนึ่งตื่นนี่อันนี้ตัวละปูอ่ะตัวละปูนี่จะกาเฮ้ยกระดับคลายเวียไงเพลียงม้อเวียนี่นี่ตัวละปูรอนะนี่จะไปดอกดำปูปูนี่ตึบแต่ដាច់គូនេះដាច់គូអត់ដាច់គូលពូឡើងបានត្រើងបាទនោះឡើងបានពេញហើយប៉ុន្តែអត់ទុនផ្លែទឹកចេញផ្កាញ៉េះខ្ញុំចង់បេះយកមកឆាបន្លែគ្រប់មុខហូបបន្លែធម្មជាតិអត់បានដាក់ជីអីបំពន់នេះទេអូនេះក្តាប់បើតើនេះបាទនេះក្តាប់ហើយក្តាប់ទូនេះលពូលីគ្នាជាមួយរនងបងប្អូននោះនេះខ្ញុំលើកអីបេះទៀះព្រៀបទៀះព្រៀបបងអូត្រួយល្អណាស់រនងនេះត្រួយដាក់អាចគូហ្នឹងទៅល្អមែននេះហឹបពេញអត់ហើយនេះគឺតលងឈាមគេតលងឈាមហើយអាលោះនោះខ្ញុំដាក់ប្រោះស្វាពីព្រៃមកដាំទៅព្រីជីកាខ្លោះគឺជួយតាមមកខ្លះត្រួយអត់ត្រួយ